បងប្អូនអ្នកខ្លះអត់ទាន់បាន verify មុខរបស់យើងជាប់ជាមួយ Facebook អញ្ចឹងនៅពេលដែល Facebook របស់យើងមានបញ្ហាឬក៏យើងត្រូវបានបាត់ទូរស័ព្ទឬក៏ចង់បាន account នឹងមកប្រើវិញគឺយើងគ្រាន់តែប្រើមុខរបស់យើងគឺយើងអាចយក account មកប្រើវិញបានយ៉ាងងាយស្រួលតែម្ដងបាទអញ្ចឹងបងប្អូនដែលអត់ទាន់ចេះអាចមើលវីដេអូនេះបានខ្ញុំនឹងប្រាប់ពីរបៀបនៃការបើកមុខងារមួយនេះបាទដំបូងឡើយអ្នកនរគ្នាចូលមកកាន់ Facebook ហើយចូលកន្លែង3 tray មកហើយអូសមកក្រោមរូបពាក្យ setting and privacy ចូលកន្លែង setting មួយទៀតបន្តមកទៀតអ្នកគ្នាចូលកន្លែងពាក្យ account center មកបាទហើយចូលកន្លែង password and security ហើយយើងចុចកន្លែងពាក្យថា verify safety បាទអូខេចុចកន្លែង account របស់យើងមកតទៅទៀតចុចកន្លែងនេះចុច next QQ នេះអូខេបន្តមកទៀតអ្នកគ្នាចុចកន្លែងពាក្យ start safety បាទដើម្បីថតមុខរបស់យើងបាទអូខេអញ្ចឹងមកដល់កន្លែងនេះឃើញរង្វង់អ្នកនរគ្នាអាចមកមុខតិចមកដើម្បីឲ្យពេញជាមួយនឹងរង្វង់មុខរបស់យើងបាទអូខេយើងងាកទៅខាងឆ្វេងបាទហើយងាកមកខាងស្ដាំមួយទៀតដើម្បីឲ្យវាចេញគ្រាពណ៌ខៀវបាទហើយយើងធ្វើតាមវាទៅហើយងាកទៅលើបាទឲ្យចេញសញ្ញាគ្រាមកគឺអូខេបាទអូខេអញ្ចឹងយើងបានអាប់ឡូតជាមួយនឹងរូបភាពក៏ដូចជារូបរបស់យើងបាទដើម្បីឲ្យក្រុមហ៊ុន Facebook បានភ្ជាប់ជាមួយនឹង account នេះតែម្ដងអូខេអញ្ចឹងយើងចាំសញ្ញាគ្រីសមកនេះយើងបានហើយចុចពាក្យដានមកគឺអូខេអញ្ចឹងនៅពេលដែលយើងបាត់ទូរស័ព្ទឬក៏យើងចង់បាន account នេះមកប្រើវិញភ្លេច password អីយើងអាចយកមុខរបស់យើងនេះដើម្បីយក account បានយ៉ាងងាយស្រួលតែម្ដងអូខេការអាប់ដេតនេះគឺមែនទេបាទគឺអ្នកគ្នាគួរតែភ្ជាប់វាទៅដើម្បីការពារ account របស់យើងផងដែរបាទអូខេអរគុណច្រើនជួបគ្នាវីដេអូក្រោយបាទជម្រាបលា